ជួយសង្គ្រោះម្ដាយរបស់គេពីក្រុមចោរប្លន់ម្នាក់ម្ដាយជន់រងគ្រោះមិនបញ្ចេញឈ្មោះបានប្រាប់សារព័ត៌មានក្នុងស្រុកថានៅពេលនោះគាត់បានទៅផ្សារជាមួយនឹងកូនប្រុសរបស់គាត់ហើយឲ្យកូនគាត់នៅចាំនៅក្នុងឡានបន្ទាប់មកគាត់ក៏ដើរទៅផ្សារហើយកាន់កាបូបទៅដូចសពដងហើយនៅក្នុងកាបូបនោះមានលុយប្រមាណ2000យួនគឺស្មើនឹង5គឺស្មើនឹង200កែសិបដុល្លារស្រាប់តែមានបុរសម្នាក់មិនគាល់មកបានព្យាយាមឆក់កាបូបគាត់ប៉ុន្តែម